បាទជំរាបសួរបងប្អូនជនរួមជាតិនិងមិត្តសិក្សាគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងវេលានេះគឺខ្ញុំសូមធ្វើការពណ៌នាពីសិស្សមួយក្បាលក្រុមចំណងជើងថាជំនួយកំផ្លិចជំនួយកំផ្លិចត្រូវបានចេញផ្សាយលើដំបូងនៅថ្ងៃទី1មិថុនាឆ្នាំ2020ហើយវាក៏ជាស្នាដៃលើដំបូងមកខ្ញុំផងដែរដោយសារតែវាជាស្នាដៃលើដំបូងនោះហើយទើបធ្វើឲ្យមានកំហុសជាច្រើនហើយខ្ញុំក៏សម្រេចចិត្តក្នុងការអាប់ដេតទៅនឹងការចេញផ្សាយលើទី2ហើយនិងការចេញផ្សាយលើទី3ដែលជាការចេញផ្សាយលើចុងក្រោយផងដែរក្រោមការត្រួតពិនិត្យពីសមាជិកចំនួន10នាក់យ៉ាងមកចត់អូខេនៅក្នុងសាច់មេរៀននេះគឺខ្ញុំបានបែងចែកជា7ចំណុចធំៗទី1គឺខ្ញុំនិយាយពីជំនួយកំផ្លិចដែលនៅក្នុងផ្នែកទូទៅនេះគឺខ្ញុំនិយាយពីប្រវត្តិរបស់ជំនួយកំផ្លិចហើយជាមួយនឹងអត្ថប្រយោជន៍របស់វាក្នុងចំណុចទី1នេះគឺវាជា motivation សម្រាប់សិស្សឲ្យគាត់បង្កើននឹងការឆ្លាញ់ទៅលើផ្នែកគណិតវិទ្យាឬក៏មេរៀនជំនួយកំផ្លិចនឹងឯងហើយនឹងទី2គឺមូលដ្ឋានគ្រឹះពីគណិតនៃជំនួយកំផ្លិចអានេះគឺយើងផ្ដោតទៅលើដូចជានិយមន័យជំនួយកំផ្លិចឬក៏លក្ខណៈកំផ្លិចឆ្លាស់អីជាដើមប្រមាណវិធីលើជំនួយកំផ្លិចឬក៏ការកណនីឬក៏រៃកំផ្លិចនិយាយទៅគឺវាមានច្រើនចំណុចអូខេហើយចំណុចទី3គឺមូលដ្ឋានគ្រឹះត្រីកោងមាត្រនៃចំនួនកំផ្លិចអញ្ចឹងនៅក្នុងចំណុចហ្នឹងគឺយើងសិក្សាទៅលើ model ឬក៏ argument របស់វាជាមួយនឹងចំនួនកំផ្លិចទម្រង់ត្រីកោងមាត្រមានថាគឺយើងបំលែងពីទម្រង់បច្ចុប្បន្នទៅជាទម្រង់ត្រីកោងមាត្រប្រមាណវិធីនៅលើចំនួនកំផ្លិចទម្រង់ត្រីកោងមាត្រជាដើមហើយនឹងស្វ័យគុណតិអានរបស់វាផងដែរហើយជាមួយនឹងចំណុចទី4ហ្នឹងគឺចំនួនកំផ្លិចទម្រង់ exponential អញ្ចឹងចំណុចមួយនេះគឺវាពិសេសមួយសម្រាប់ប្រព័ន្ធសាសនាសិលគាត់ចង់ស្វែងសិក្សាបន្ថែមទៀតទៅលើកម្រិតវិទ្យាល័យរបស់យើងព្រោះអាមួយនេះគឺវាមានអត្ថប្រយោជន៍សម្រាប់ទៅរៀនទៅក្នុងថ្នាក់ខាងមុខទៀតមានថ្នាក់មហាវិទ្យាល័យគឺវាមានការតាក់ទងគ្នាជាមួយនឹងផ្នែកមួយហ្នឹងហើយនឹងចំណុចទី5គឺការអនុវត្តជំនួយកំផ្លិចក្នុងទម្រង់ត្រីកោងមាត្រអានេះគឺសំដៅទៅលើការកណនាចម្ងាយរវាងពីរចំណុចហើយនឹងការរកនៅកំណត់នៅសំណុំចំណុចនៅក្នុងប្លង់ត្រីកោងនៅក្នុងប្លង់កំផ្លិចតើសំណុំចំណុចហ្នឹងវាបង្កើតបានជារូបភាពអ្វីមួយជារង្វង់ឬក៏ជាប៉ារ៉ាបូលអ៊ីពាក់បូលជាដើមបាទហើយជាមួយនឹងចំណុចទី6គឺលំហាត់នឹងដំណោះស្រាយលំហាត់នឹងដំណោះស្រាយគឺខ្ញុំបានបញ្ចូលនៅលំហាត់ជាច្រើនផងដែរហើយលាយផ្សំជាមួយនឹងដំណោះស្រាយដោយធ្វើការដោះស្រាយពីមួយជំហានទៅមួយជំហានហើយជាមួយនឹងចំណុចចុងក្រោយនេះគឺលំហាត់អនុវត្តលំហាត់អនុវត្តគឺខ្ញុំបញ្ចូលដែរគឺដើម្បីសម្រាប់ក្នុងការវាស់ស្ទង់ទៅនឹងមិត្តអ្នកអានដែលគាត់បានអានឬក៏បានសិក្សាពីសៀវភៅនឹងហើយនៅខាងក្រោយគេគឺយើងអាចយកទៅស្វ័យសិក្សាបន្ថែមមានន័យថាយើងអាចយកលំហាត់អនុវត្តនឹងយកទៅកណនីឬក៏practice ខ្លួនឯងបន្ថែមទៀតអូខេអញ្ចឹងនៅលើពីនេះបន្ថែមទៀតសៀវភៅនេះគឺមានចំនួន258ទំព័រហើយក្រដាសជាប្រភេទក្រដាសកាគីឬក៏ក្រដាសកាអំបៅនឹងគឺវាមានទម្ងន់ស្រាលជាងក្រដាសយើងសធម្មតាហើយងាយស្រួលអានឬក៏យើងស្រួលក្នុងការ note ឧទាហរណ៍យើងអានសៀវភៅយើងតែងតែមានការ note អីតិចតួចហើយអញ្ចឹងអានឹងគឺងាយស្រួលកន្លែងនឹងផងដែរហើយវាសមស្របជាមួយនឹងកម្មវិធីក្រសួងអប់រំបាទហើយម្យ៉ាងមួយទៀតគឺវាជាជំនួយយ៉ាងល្អសម្រាប់អ្នកគាត់ចង់ស្វែងសិក្សាបន្ថែមដូចសារហេតុអីដូចសារនៅក្នុងសាច់មេរៀនមួយនេះគឺខ្ញុំព្យាយាមក្នុងការសម្រាយរូបមន្តជាច្រើនបាទអញ្ចឹងសម្រាប់អ្នកគាត់ស្វែងសិក្សាបន្ថែមគឺគាត់អាចយល់ពីដើមហេតុថារូបមន្តនេះបានមកពីណាតំណែងវាពីម៉េចទៅម៉េចគឺនៅក្នុងហ្នឹងអញ្ចឹងជាចុងក្រោយប្រសិនបើបងប្អូនសិស្សានុសិស្សដែលមានចំណាប់អារម្មណ៍គឺអាចជាវបានតាមរយៈ page Matim KH ដែលជា page មួយក្នុងការទទួលសិទ្ធក្នុងការលូកផ្ដាច់មុខនៃសិភើមួយហ្នឹង